លោកស្រីនៅនាងកញ្ញាជាទីមេត្រីតទៅនេះសូមគោរពអញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចសម្រាប់ព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងប្រជាពលរដ្ឋដាំដំណាំត្រាវនៅខេត្តកំពង់ឆ្នាំងមានអារម្មណ៍សប្បាយរីករាយនៅពេលដែលតម្លៃត្រាវមានតម្លៃគួរសមដែលធ្វើឲ្យគ្រួសាររបស់គាត់មានជីវភាពធូរធារ លោកច័ន្ទសៃហារនៅភូមិកណ្ដាលសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងដែលកំពុងប្រកបធ្វើចំការដាំដំណាំត្រូវបានសម្ដែងក្តីសប្បាយរីករាយយ៉ាងខ្លាំងដោយសារត្រូវមានតម្លៃសមរម្យដែលជួយឲ្យគ្រួសារគាត់មានជីវភាពធូរធារលោកបាននិយាយឲ្យដឹងថាលោកបានបន្តការដាំដុះដំណាំត្រូវនេះពីឪពុករបស់លោកនៅចំណុចលើខ្នងកោះជ្រោយប៉បោះក្នុងភូមិកោះក្របីលើដីចំការទំហំ 1 សិនកន្លះស្មើនឹងពី1400ម៉ែត្រការ៉េ បានផលពីតោនកន្លះទៅ3តោនចំពោះតម្លៃមើមត្រាវគីឡូនេះនៅលើទីផ្សារកាលពីឆ្នាំមុនមានតម្លៃក្នុង1គីឡូក្រាមតែ 3000 រៀលប៉ុណ្ណោះចំណែកក្នុងឆ្នាំនេះវិញនៅលើទីផ្សារបច្ចុប្បន្នប្រភេទត្រាវគីឡូនេះមានតម្លៃ5600រៀលក្នុង1គីឡូក្រាមហើយតម្លៃត្រាវដូចឆ្នាំនេះលោករំពឹងថានឹងទទួលបានប្រាក់កម្រៃគួរសមផាត់ពីការចំណាយផ្សេងៗអស់ទៅលោកបានបង្ហាញក្តីសង្ឃឹមថាបើដំណាំត្រាវបានថ្លៃដូចឆ្នាំនេះរហូតទៅគ្រួស
ៅបច្ចុប្បន្នលោកក៏បានដាំពេញប៉ោះនៅលើដីចំការទំហំកន្លះសិនដែលទទួលបានផលល្អផងដែរលោកលោកស្រីយើងងាកមកចាប់អារម្មណ៍ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិឯនេះវិញគឺពាក់ព័ន្ធទៅនឹងប្រទេសអង់គ្លេសគឺនៅដើមត្រីមាសដំបូងឆ្នាំ2021នេះការនាំចេញរបស់អង់គ្លេសទៅកាន់ទីផ្សារអឺរ៉ុបបានធ្លាក់ចុះ 40.7% ខណៈដែលការនាំចូលមកកាន់ទីផ្សារអង់គ្លេសវិញក៏មានការធ្លាក់ចុះផងដែរគឺនៅក្នុងតួលេខ 28.8%Britain's jobless rate unexpectedly យោងតាមទិន្នន័យរបស់ការិយាល័យទទួលកិច្ចការងារស្ថិតិជាតិរបស់អង់គ្លេសបានបង្ហាញថាទំនិញនាំចេញរបស់ចក្រភពអង់គ្លេសចូលទៅក្នុងទីផ្សារអឺរ៉ុបបានធ្លាក់ចុះរហូតដល់ទៅ 40.7% កាលពីដើមត្រីមាសកន្លងទៅនេះខណៈដែលការនាំចូលមកក្នុងប្រទេសក៏ធ្លាក់ចុះដល់ទៅ 28.8% ផងដែរតួលេខនេះត្រូវបានជឿជាក់ថាគឺជាចំនួនធ្លាក់ចុះយ៉ាងខ្លាំងបំផុតមិនធ្លាប់មានឡើយចាប់តាំងពីឆ្នាំ1997ហើយក៏ជាតួលេខលើកដំបូងផងដែរគិតចាប់តាំងតែពីពេលដែលអង់គ្លេសបានសម្រេចចិត្តចាកចេញពីប្លុកអឺរ៉ុបទំហំទឹកប្រាក់នៃការនាំចេញរបស់អង់គ្លេសទៅកាន់ទីផ្សារអឺរ៉ុបបានធ្លាក់ចុះប្រមាណ 5.6 ពាន់លានផោននៅក្នុងអំឡុងខែមករាដើមឆ្នាំ2021នេះខណៈដែលការនាំចូលមានការធ្លាក់ចុះរហូតដល់ទៅ 6.6 ពាន់លានដុល្លារបើតាមក្រុមហ៊ុនគណនេយ្យដ៏ធំដែលមានឈ្មោះថា KPMG ការចាក់ចេញពីមុខអឺរ៉ុបឬ Brexit គឺជាបញ្ហាដ៏ធំបំផុតដែលនាំឲ្យទំហំពាណិជ្ជកម្មរវាងអង់គ្លេសនិងអឺរ៉ុបមានការធ្លាក់ចុះបែបនេះទោះជាយ៉ាងណាក្តីផ្ទុយពីទីផ្សារអឺរ៉ុបសម្រាប់ការធ្វើពាណិជ្ជកម្មរវាងអង់គ្លេសនិងបណ្ដាទីផ្សារនៅតាមប្រទេសដទៃទៀតក្រៅពីអឺរ៉ុបគឺមានកំណើនប្រមាណ 1.7% នៅក្នុងខែជាមួយគ្នានេះ will remain until at least late June ដោយឡែកទស្សនិកជនព័ត៌មានសេដ្ឋកិច្ចអន្តរជាតិជាចុងក្រោយនេះគឺបានបង្ហាញអំពីរដ្ឋាភិបាលចិនបានដាក់ចេញនូវគោលដៅអាទិភាពសំខាន់ៗនៅក្នុងឆ្នាំ2021នេះដើម្បីក្លាយជាប្រទេសដែលគ្មានការសាយភាយចេញនៅឧស្ម័នពុលធនាគារកណ្ដាលរបស់ប្រទេសចិនបានឲ្យដឹងថាខ្លួនបានដាក់គោលដៅអាទិភាពដ៏សំខាន់មួយនៅក្នុងឆ្នាំ2021នេះដោយធ្វើយ៉ាងណាប្រែក្លាយលុបបំបាត់ការបំភាយឧស្ម័នពុលទាំងស្រុងនៅក្នុងប្រទេសសេចក្តីប្រកាសដែលត្រូវបានធ្វើឡើងដោយធនាគារកណ្ដាលចិនក្នុងអំឡុងពេលនៃកិច្ចប្រជុំផែនការមេសម្រាប់រយៈពេល5ឆ្នាំឆ្នាំ2021ដល់ឆ្នាំ2025លើកទី14រដ្ឋាភិបាលចិនបានកំណត់ចេញនូវផែនការការងារចម្បងមួយទៅលើវិស័យហិរញ្ញវត្ថុបៃតងឬ Green Finance ដែលត្រូវបានគេដឹងថាមានគោលបំណងលុបចោលឲ្យបាននៅការបំពុលអាកាសដោយឧស្ម័នពុលឲ្យបានឆាប់ហិរញ្ញវត្ថុបៃតងត្រូវបានធនាគារព្យាករណ៍ថានឹងក្លាយទៅជាចំណុចដ៏ធំមួយក្នុងការវិនិយោគបែបនិរន្តរភាពចំពោះបរិស្ថានធម្មជាតិជាពិសេសទៅលើជំនួញផ្នែកអាជីវកម្មដែលអាចលើកកម្ពស់ចំពោះបញ្ហាបម្រែបម្រួលអាកាសធាតុរបស់ភពផែនដីនេះបើយោងតាមការបញ្ជាក់បន្ថែមដែលលោកជីកាំង
ដែលជាប្រធានធនាគារកណ្ដាលចិនបានថ្លែងទៅកាន់វេទិកា China Development Forum លោកជីបន្ថែមទៀតថាកិច្ចខិតខំប្រឹងប្រែងដែលនឹងត្រូវធ្វើឡើងសម្រាប់ផែនការរយៈពេល5ឆ្នាំឆ្នាំ2021ដល់ឆ្នាំ2025គឺដើម្បីធ្វើឲ្យល្អប្រសើរឡើងវិញនៅប្រព័ន្ធហិរញ្ញវត្ថុបៃតងតាមស្តង់ដារផែនការនេះក៏ត្រូវបានលើកទឹកចិត្តយ៉ាងខ្លាំងឲ្យមានការចូលរួមក្នុងការប្រយុទ្ធប្រឆាំងនឹងបញ្ហាប្រឈមបម្រែបម្រួលអាកាសធាតុព្រមទាំងកិច្ចការងារពង្រឹងកិច្ចសហប្រតិបត្តិការអន្តរជាតិជាសកលផងដែរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិដែលលោកលោកស្រីទើបបានទស្សនាមិញនេះចប់តែប៉ុណ្ណេះជាបន្តសូមគ្រប់អញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានអន្តរជាតិ